វប្បធម៌របស់កម្ពុជាស្គាល់តែអ្នកសិក្សាស្រាវជ្រាវទេប៉ុន្តែប្រជាជនសាមញ្ញមិនស្គាល់ទេដើម្បីឲ្យគេស្គាល់ធ្វើម៉េចយើងត្រូវបោះពុំចេញជាភាសាចិនហើយយើងសង្ឃឹមនឹងជឿជាក់ថារាជរដ្ឋាភិបាលនឹងធ្វើកិច្ចការនេះព្រោះយើងដឹងហើយថារាជរដ្ឋាភិបាលមាន5ដែលជាលក្ខណៈពិសេសដែលត្រូវទី1អប្សរាគឺនៅទីនេះមានអាយដាមនូចាន់សុភីផ្នែកខាងវិទ្យាសាស្ត្រវប្បធម៌យើងបានសិក្សាថ្ងៃក្រោយអ្នកចង់ដឹងអំពីអប្សរាលែងត្រូវការភាសាបរទេសទៀតហើយយើងមានជាភាសាខ្មែរទី2យើងបង្កើតអេបដោយអាយដាមឈិតវណ្ណរិទ្ធដែលគាត់រៀបចំអេបដើម្បីទំនាក់ទំនងជាភាសាចិនមាន5ភាសាភាសាចិនអង់គ្លេសភាសាបារាំងនិងភាសារុស្ស៊ីហើយចំណុចមួយទៀតដែលយើងត្រូវធ្វើការនេះគឺប្រវត្តិសាស្ត្រប្រវត្តិសាស្ត្ររបស់កម្ពុជាយើងនឹងរៀបចំហើយយើងនឹងក៏គិតទូលតែថាប្រវត្តិសាស្ត្រនេះដែលអាចបានមកក៏ដោយយើងបានសិក្សាស្រាវជ្រាវអំពីអ្នកប្រាជ្ញចិនដែលបានបកប្រែពីចិនមកពីភាសាខ្មែរនេះគឺជាគុណតម្លៃដ៏ល្អមួយដែលបានបន្សល់ពីព្រោះកម្ពុជាត្រូវបានសង្គ្រាមកំទេចរាល់ឯកសារទាំងអស់នោះហើយមិនត្រឹមតែកំទេចឯកសារទេបាត់បង់ទាំងអ្នកស្រាវជ្រាវតរទៅទៀតដែលគេនិយាយថាព្រះគោព្រះកៅបានរត់ទៅប្រទេសថៃតាមពិតព្រះគោនេះគឺឯកសារព្រះកៅគឺបញ្ញវន្តបានត្រូវបាត់បង់ប៉ុន្តែគ្រាន់តែពេលនោះគេនិយាយភាសាមួយបង្វៀនដូច្នេះសូមឲ្យជនរួមជាតិយើងកុំគិតគ្មានព្រះគោព្រះកៅណាទេគឺមនុស្សនឹងហើយព្រះកៅនឹងគឺបញ្ញវន្តព្រះគោនឹងគឺឯកសារហ្នឹងបាទ